យអូនចើមហាយស្តាលោកអ្នកអាចទុកចិត្តបានតើអូនចើមសោះបើសិនជាអាចបងនឹងស្លាប់ឥឡូវដើម្បីយកអូនទៅមួយបងនៅពេលនោះយើងនឹងចាប់ជាសាជាថ្មីយើងបានធ្វើគូមួយគ្នាតែខ្ញុំគិតថាបងផាយត្រូវស្លាប់ឥឡូវហ្នឹងហើយហើយខ្ញុំសុំនៅមើលប្តីខ្ញុំវិញគឺចើមនេះអាប់អូនចើមបាទពួកយើងទាំងពីរនេះបងប្អូនធរត្រូវត្រូវពួកយើងបានស្បត់ស្បាយតាំងពីទូតមកខ្សែតដូនតាម្ចាស់ទឹកម្ចាស់ដីដឹងឮត្រូវត្រឹមត្រូវសង្សារខ្ញុំជាច្រើននេះដែលត្រូវបងឯងងាយទាំងអស់តាំងត្រូវកាន់តែត្រូវចុះឡើងប្រពន្ធខ្ញុំនេះបងឯងចង់ងាយគាត់ទៀតត្រូវមែនតើអើណូបងមិនជឿថាប្អូនឯងហ៊ានសម្លាប់បងឯងកប់យកសពអក្រក់បងមិនជឿលិចបងនៅតាមជឿមានតែបងនៅតែមិនជឿអញជឿតិចតិចអាអូនកើមអញដូចហើយចង់ទៅទីកាក់សពបងមែនទេត្រូវហើយស្តាមិនអាចទុកចិត្តបាន